สหรัฐอเมริกหนึ่งจักรภพอังกฤษบากาวิพากษ์หรือกรมเฮาทีយុទ្ធសាស្ត្ររដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានបើកការវាយប្រហារប្រឆាំងនឹងគោលដៅជាច្រើននៅក្នុងតំបន់ដែលគ្រប់គ្រងដោយក្រុមហៅធីនៃប្រទេសយេម៉ែនដែលវាជាការឆ្លើយតបយ៉ាងសំខាន់បន្ទាប់ពីរដ្ឋបាលរបស់លោកបៃដិននិងសម្ព័ន្ធមិត្តរបស់ខ្លួនបានព្រមមានថាក្រុមសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់នឹងទទួលខុសត្រូវលើការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងមីស៊ីលម្ដងហើយម្ដងទៀតលើការដឹកជញ្ជូនពាណិជ្ជកម្មនៅក្នុងសមុទ្រក្រហមប្រធានាធិបតីអាមេរិកលោកជូបៃដិនបាននិយាយថាលោកបានបញ្ជាឲ្យមានការវាយប្រហារទៅលើក្រុមហៅធីដើម្បីជាការឆ្លើយតបទៅការវាយប្រហាររបស់ពួកគេនឹងនាវាដែនសមុទ្រអន្តរជាតិនៅសមុទ្រក្រហមលោកបានបន្តទៀតថាថ្ងៃនេះតាមការណែនាំរបស់ខ្ញុំកងកម្លាំងយោធាសហរដ្ឋអាមេរិករួមជាមួយនឹងចក្រភពអង់គ្លេសនឹងមានការគ្រប់គ្រងពីអូស្ត្រាលីបារែនកាណាដានិងហូឡង់បានវាយប្រហារដោយជោគជ័យប្រឆាំងនឹងគោលដៅមួយចំនួនក្នុងប្រទេសយេម៉ែនដែលប្រព្រឹត្តដោយក្រុមហៅធីដើម្បីបង្កគ្រោះថ្នាក់ដល់សេរីភាពនៃការធ្វើនាវាចរនៅក្នុងសន្ទរកថាមួយកាលពីថ្ងៃព្រហស្បតិ៍មេដឹកនាំហៅធីលោកអាប់ឌុលម៉ាលិកអាល់ហៅធីបាននិយាយថាដោនឡូតថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបលោកអាប់ឌុលម៉ាលិកអាល់ហៅធីបាននិយាយថាការវាយប្រហារណាមួយរបស់សហរដ្ឋអាមេរិកមកលើប្រទេសយេម៉ែននឹងទទួលបានការឆ្លើយតបដោយប្រមានជាសម្ងាត់ថាការឆ្លើយតបនឹងច្រើនជាងការវាយប្រហារលើនាវាអាមេរិកនៅក្នុងសមុទ្រគួរបញ្ជាក់ថាក្រុមហៅធីដែលគ្រប់គ្រងដោយអ៊ីរ៉ង់ក្នុងប្រទេសយេម៉ែនបានបើកការវាយប្រហារចំនួន25លើកលើនាវាពាណិជ្ជកម្មនៅសមុទ្រក្រហមចាប់តាំងពីខែវិច្ឆិកាដោយបង្ខំឲ្យខ្សែដឹកជញ្ជូនត្រូវផ្អាកការឆ្លងកាត់ផ្លូវពាណិជ្ជកម្មសំខាន់ៗនិងបដូរទិសដៅទៅកន្លែងផ្សេងពាណិជ្ជកម្មសកលបានធ្លាក់ចុះនៅក្នុងខែធ្នូយោងតាមទូរលេខពី IFW Kiel បានឲ្យដឹងថាពាណិជ្ជកម្មសកលបានធ្លាក់ចុះ 1.3% នៅក្នុងខែធ្នូចំណែកឯរបាយការណ៍របស់វិទ្យុសេដ្ឋកិច្ចអាឡឺម៉ង់បានរកឃើញថាចំនួនកុងតឺន័រដែលធ្វើដំណើរជារៀងរាល់ថ្ងៃឆ្លងកាត់សមុទ្រក្រហមបានធ្លាក់ចុះពី 60% គឺ500,000 ក្នុងខែវិច្ឆិកាដល់200,000កាលពីខែមុននេះ